យ៉ាងសៀបផាឆេះយ៉ាងសៀបផាឆេះហ្នឹងកន្លែងអីគេមិនធំហ៎បងបងឈប់សានស៊ូអើយបងបងឈប់សានស៊ូមួយមើលបង មានកាយអូន យ៉ាងសៀបផាឆេះហ្នឹងអីគេបងមិនធំហ៎ អូមកម្នាក់បងប្រាប់យ៉ាងសៀបចាស់ហ្នឹងគឺជា app ដែលអាចទិញអីវ៉ាន់ពីចិនបានដោយខ្លួនឯងផ្ទាល់ទោះបីជាអ្នកឯងអត់ចេះចិនអត់មានលុយចិនក៏អាចទិញបានដែរនៅក្នុង app ហ្នឹង។ អូមែនអីបងរត់ដេញឈប់ទីអីវ៉ាន់ពីចិនអីចាញ់តែពឹងមិត្តភក្តិឲ្យជួយទេដល់សិនខ្ញុំអត់ចេះចិនហ៎បង អើយសម័យនេះហើយអូនឯងទៅពិបាកពឹងគេធ្វើអីត្រឹមតែបានទិញ chat ទៅ chat មកហើយដឹងការបានទិញហើយអាចតាមដានអីវ៉ាន់បានខ្លួនឯងទៀតនិយាយទៅមានតែ app យ៉ាងសៀបចាស់នេះមួយគឺអូនឯងអាចទិញបានដោយខ្លួនឯងហី។ អូមកចុះបើខ្ញុំចង់ទិញតាម app ហ្នឹងគេបង់លុយមិនអីមកយើងបង មានអីពិបាកអូនឲ្យតអូនឯងចង់ទិញនិយាយទៅគ្រាន់តែ top up ចូលមកក្នុង app wallet របស់យ៉ាងសៀហ្នឹងមកបានហើយហើយ top up ហ្នឹងតាមរយៈធនាគារដែលឯងប្រើប្រាស់ប្រចាំថ្ងៃហ្នឹងឲ្យតែមានជាដៃគូ KHQR គឺតែប៉ុណ្្នឹងបានហើយអូន។ ចាបងឲ្យចុះបើអីវ៉ាន់របស់យើងមកដល់គេមើលមិនឲ្យទៅយកអីវ៉ាន់មកយើងបង នេះបងប្រាប់អ្នកនៅក្នុង app ហ្នឹងគេមានកន្លែងតាមដានតំណែងអញ្ចឹងនៅពេលដែលអីវ៉ាន់មកដល់គេនឹងមានលោតសារជូនដំណឹងមួយឲ្យអូនឯងឯងអញ្ចឹងអូនឯងអាចមកយកដល់ទីតាំងឃ្លាំងរបស់យើងផ្ទាល់ក៏បានអូនឯងអាចស្នាក់ដឹកដល់ទីតាំងផ្ទាល់ក៏បានដែរ។ អឺបងអញ្ចឹងមកចាំជួយដាក់លុយឲ្យខ្ញុំមួយមកបង អឺ OK អូន។